រដ្ឋអាមេរិកប្រកាសផ្តល់ប្រព័ន្ធមីស៊ីលណាំសាំជាប្រភេទមីស៊ីលបាញ់ទម្លាក់ជនហោះនិងបាញ់ស្កាត់គ្រាប់មីស៊ីលចំនួន8គ្រឿងបន្ថែមទៀតទៅអ៊ុយក្រែនខណៈប្រព័ន្ធមីស៊ីលរបស់ប្រទេសអេស្ប៉ាញនិងណតវេសបានបន្តដល់ទឹកដីអ៊ុយក្រែនហើយសិក្ខាសាលាការរបស់ក្រុមហ៊ុន Aeromandant Spryce បានចប់សាយនៅថ្ងៃទី7វិច្ឆិកានេះ ដែលបានស្រង់សម្ដីរដ្ឋមន្ត្រីក្រសួងកាពារជាតិអ៊ុយក្រែនអេលិចស៊ីរ៉េនីកូវមកចុះផ្សាយដោយបញ្ជាក់ថាប្រព័ន្ធកាពារដែនអាកាសនៃអ៊ុយក្រែនរងចាំជាយូរណាស់មកហើយហើយប្រព័ន្ធកាពារដែនអាកាសប្រភេតណាំសាំនិងប្រព័ន្ធកាពារដែនអាកាសប្រភេតអាស្ពីតនៃប្រទេសណូវេសនិងអេស្ប៉ាញត្រូវបានเรียกកម្មខា បានមកដល់ទឹកដីអ៊ុយក្រែនហើយគឺចំនួន2គ្រឿងលោករដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែននោះនេះបានបញ្ជាក់ទៀតថាដោយလိုက်ប្រព័ន្ធ BC Nam Sam របស់សាររដ្ឋអាមេរិកដែលជាប្រភេទមីស៊ីលបាញ់តម្លាក់យន្តហោះបាញ់តម្លាក់គ្រាប់មីស៊ីលត្រូវបញ្ជូនមកដល់ទឹកដីអ៊ុយក្រែននោះត្រូវបានអាមេរិកអះអាងថានិងបញ្ជូនទៅដល់ទឹកដីអ៊ុយក្រែនគឺមានដល់ទៅចំនួន8គ្រឿងហើយទឹកដល់ឆាប់ឆាប់នេះប្រព័ន្ធមីស៊ីលណាំសាំរបស់សាររដ្ឋអាមេរិកជាប្រភេទមីស៊ីលដូចនិងប្រព័ន្ធមីស៊ីលបាញ់តម្លាក់យន្តហោះនិងបាញ់ស្កាត់គ្រាប់មីស៊ីលរបស់អ៊ីស្រាអែលផងដែរ គឺ i random ប្រទេសអ៊ុយក្រែនបានប្រកាសថាខ្លួនគេរងចាំទៅទួលប្រព័ន្ធមីស៊ីលណាំសាំសហរដ្ឋអាមេរិកនោះគឺតាំងពីថ្ងៃទី24ខែ5មកនោះបើតាមដំណឹងមកថាអាមេរិកទើបបញ្ជូនទៅដល់ដែកអ៊ុយក្រែនប្រមាណជា2គ្រឿងប៉ុណ្ណោះហើយចុងក្រោយនេះប្រព័ន្ធមីស៊ីលណាំសាំដែលផលិតនៅប្រទេសណອກរេសសហការផលិតជាមួយនឹងក្រុមហ៊ុនអាមេរិកផងដែរ ជាចំនួន2គ្រឿងបានទឹកដល់ទឹកដីអ៊ុយក្រែនហើយនៅគណៈដែលប្រព័ន្ធមីស៊ីលរបស់ប្រទេសអេស្វាញឈ្មោះថា Aspide ក៏ត្រូវបានរាយការណ៍មកថាបានទឹកដល់ទឹកដីនៃប្រទេសអ៊ុយក្រែនផងដែររដ្ឋមន្ត្រីការពារជាតិនៃប្រទេសអ៊ុយក្រែនលេកស៊ីរេនេសកូវបានបញ្ជាក់នៅលើ Twitter របស់លោកថា ចូលអ្នកក្រលិចមើលទីនេះនេះហើយជីប្រព័ន្ធមីស៊ីលណាំសាំដែលប្រតិអ៊ុយក្រែនរងចាំយូខេណាំមកខហើយឥឡូវនេះវាបានមកដល់ទឹកដីអ៊ុយក្រែនហើយហើយមីស៊ីលនេះត្រូវបានឲ្យដឹងថាជាមីស៊ីលផលិតនៅប្រទេសណតវេប៉ុន្តែជារូបមន្ត របស់វិសាលណាំសាំសាហារ៉តអាមេរិកដល់ដៃលុទីបន្តលើនេះប្រព័ន្ធមីស៊ីលមួយទៀតមកពីប្រទេសអេស្ប៉ាញគឺឈ្មោះអាស្ពីតក៏បានមកដល់ទឹកដីអ៊ុក្រែនផងដែរនេះជាការបញ្ជាក់បន្តពីទៀតរបស់លោកអេលីស៊ីរីណេកៅបាយបញ្ជាក់នៅលើ Twitter របស់លោកសាហារ៉តអាមេរិកប្រកាសថាខ្លួនគេបានបញ្ចេញកញ្ចប់ថាវិការជំនួយណៃប្រព័ន្ធមីស៊ីលណាំសាំនេះដែលត្រូវបញ្ជូនទៅឲ្យអ៊ុក្រែននោះគឺមានចំនួន 8គ្រឿងឯណោះហើយគិតជាសាច់ប្រាក់គឺ7 3000លៀនដុល្លារសារ៉តអាមេរិកចំណែកអេមីស៊ីលនាំសាំໄດ້ត្រូវបញ្ជូនទៅដល់ទឹកដីអ៊ុយក្រែនចំនួន2គ្រឿងនៅពេលនេះវាជាការផលិតរួមគ្នារបស់អាមេរិកនិងណាក់វេសឥឡូវនេះណាក់វេសបានសម្រេចបញ្ជូនប្រព័ន្ធមីស៊ីលប្រភេទនេះដោយការយល់ព្រមជាមួយនឹងសារ៉តអាមេរិកស្គីដីរាជការរបស់សាព័ន្នមានអ៊ុយក្រែនប្រដាបានចប់ផ្សាយថាមីស៊ីលនាំសាំ បានមកដល់តាំងពីសប្ដាហ៍មុនមកដល់គឺចំនួន2គ្រឿងប្រព័ន្ធ missile នាំសាំនេះត្រូវបានអ៊ុយក្រែនអានថាវាមានមុខងារក្នុងការបាញ់ទម្លាក់មិនត្រឹមតែយន្តហោះចម្បាំងនោះទេគឺវាអាចបាញ់ ក្របមីស៊ីលរបស់សត្រូវនិងដ្រូនរបស់សត្រូវផងដែរបន្ទាប់ពីរុស្ស៊ីបោកប្រំបត្តិការវិប្រហារយ៉ាងធុនធ្ងរនៅដើមខែតុលាដោយបាញ់មីស៊ីលស្រោចដូចទឹកភ្លៀងនិងការបាញ់គ្រាប់ដោយដ្រូនអតិខិតិតនោះគឺបាញ់យ៉ាងសម្បើមទៅលើទីក្រុងប្រមាណជា40ទីក្រុងនៅពីពេញប្រទេសអ៊ុយក្រែននាំឲ្យអ៊ុយក្រែនបាត់បង់ហេដ្ឋារចនាសម្ព័ន្ធ ជាពិសេសគឺប្រព័ន្ធអាកាសនីប្រព័ន្ធទឹកស្អាតត្រូវបានកាត់ផ្នែកប្រមាណជា30%នៅទូទាំងប្រទេសប្រធានាធិបតីអ៊ុយក្រែនបានទទូចសុំអោយសារដ្ឋអាមេរិកប្រញាប់ជាបន្ទាន់ក្នុងការបញ្ជូនអោយអ៊ុយក្រែននៅប្រព័ន្ធមីស៊ីលនាំសាំនេះដើម្បីយកមកការពារដានកាសរបស់អ៊ុយក្រែនហើយយកមកដើម្បីបាញ់ទម្លាក់យន្ត drone និងមីស៊ីលរបស់រុស្ស៊ីបើតាមសេចក្តីរបាយការណ៍របស់អ៊ុយក្រែនប្រដាបានចប់ផ្សាយថា លោកវ៉ូឡូឌីមៀဇឡង់ស្គីថ្លែងអំណរគុណដល់សហរដ្ឋអាមេរិកយ៉ាងពូនពីដល់ប្រទេសអេសវ៉ាញនិងហ្វាំងឡង់ដែលបានសម្រេចផ្តល់ប្រព័ន្ធមីស៊ីលប្រភេទបាញ់ទម្លាក់ចន្ទោះឬគេហៅថាប្រព័ន្ធមីស៊ីលការពារដដែកនេះមកឲ្យអ៊ុយក្រែន ល <l swear> you know, ោកវ៉ូឡូឌីមៀហ្សេលែនស្គីបានថ្លែងថានៅក្នុងថ្ងៃខាងមុខនេះរុស្ស៊ីនឹងបើកប្រំបត្តិការវិបរហ័តដោយជំនួយដ្រូនថែមទៀតហើយមកលើទឹកដីនៃប្រទេសអ៊ុយក្រែនលោកវ៉ូឡូឌីមៀហ្សេលែនស្គីបានថ្លែងថាបើប្រព័ន្ធ MIC នេះមកទាន់សភាពការកាន់តែមានចំនួនច្រើនថែមទៀតនោះវានឹងអាចការពារបានយ៉ាងច្រើនមែនទែនសវត្ថិភាពរបស់ប្រជាជននឹងលំនៅឋានរបស់ប្រជាជន ដូចជាការពៀបបាល់យ៉ាងរឹងមាំដែនអាកាសរបស់អ៊ុយក្រែនបើតាមអភិបាលក្រុងនៃប្រតិអ៊ុយក្រែនលោកបានទទូចទៅកាន់ប្រជាជននៅរដ្ឋាភិបាលក្រីវរបស់លោកដោយព្រមានជំមុនថារុស្ស៊ីទំនងនឹងបើកប្រំបត្តិការយោធាគ្រប់វិសិលនិងយន្តហោះដ្រូនច្រើនថែមទៀតនៅប្រមាណថ្ងៃទីនេះដូច្នេះលោកទទូចដល់ប្រជាជននៅទីក្រុងក្រីវបើមានលទ្ធភាព គឺរົດចាក់ចេញពីទីក្រុងមូរិយៈប្រលូបអរំថាពេលនោះហេដ្ឋារចនាសម្បំពន់អគិសនីរងចាក់ធម្មពលអគិសនីនិងប្រព័ន្ធទឹកស្អាតអាចនឹងត្រូវបានបាញ់មហាដោយគ្រាប់ MIC របស់រុស្ស៊ីឬក៏ Drone អតិកិតរបស់រុស្ស៊ី លោកអភិបាលក្រុង কিউ ក៏ដូចលោកប្រធានតំណាងតីវ៉ូឡូឌីមសាលាតស្គីបានថ្លែងថាដំណាក់កាលចុងក្រោយនេះរុស្ស៊ីស្ថិតក្នុងស្ថានភាពស្ទតច្រកក្នុងការបង្កសមរភូមតបថ្មជើងដោយពងងីវីរ៉លជោធ្វេកីអ៊ុយក្រែនបាននោះទីដូចនេះលោកថារុស្ស៊ី មានតែប ਾਕ ប្រនបត្តិការតាមទ័ពជើងអាកាសតែប៉ុណ្ណោះសម្រាប់ល្បូងរលឿនឌីមៀសស៊ីឡែនស្គីបានថ្លែងថាប្រព័ន្ធមីស៊ីរបស់សហរដ្ឋអាមេរិកណាំសាំនិងប្រព័ន្ធមីស៊ីរបស់ប្រទេសអេស្ប៉ាញណុកវេស្មកដល់ដៃកងទ័ពអាមេរិកនៅថ្ងៃនេះគឺត្រូវចាំបាច់ដំឡើងដើម្បីការការពាររដ្ឋនីគូនិងទីក្រុងផ្សេងៗទៀត យ៉ាងណាចម្ពោះលោកអភិបាកក្រុងគីវវិកតាលីឃ្លីនឆេនโกនៅតែទទូចឲ្យប្រជាជនរបស់លោកពិចារណាក្នុងការចាក់ចែងពីទីក្រុងមួយរយៈសិនហើយលោកបានទទូចថារងចាំការដាក់ពង្រាយប្រព័ន្ធមីស៊ីលដែលជាជំនួយរបស់អាមេរិកនឹងពួកប្រចាំប្រទេស មានចំនួនច្រើនគឺការបាញ់ទម្លាក់គ្រាប់មីស៊ីលរបស់រុស្ស៊ីពិតអាចនឹងមានប្រសិទ្ធភាពខ្ពស់បំផុតហើយការពារហេដ្ឋារចនាសម្ព័ន្ធរបស់ទីក្រុងបានយ៉ាងជ្រึมបំផុតសារ៉ាត់អាមេរិកជាប្រទេសធំទី1ក្នុងការបដល់ចំនួនជាសពាវិឌ្ឍនិងចំនួនសាច់ប្រាក់ទឹកឲ្យប្រទេសអ៊ុយក្រែនសភាសារ៉ាត់អាមេរិកទាំងពីរឆ្នាំបានសម្ដែងបញ្ចេញកិរិយាថាវិកា40ពាន់លានដុល្លារអាមេរិកជាចំនួនផ្នែកយោធា ក្នុងកម្មវិធីរបស់ក្រសួងការបរទេសអាមេរិកសម្រាប់ទៅឲ្យប្រតិអ៊ុយក្រែនមកដល់ពេលនេះអាមេរិកផ្ដល់ចំណួយទៅឲ្យអ៊ុយក្រែនគឺបើគិតជាសាច់ប្រាក់គឺស្មើ2000លានដុល្លារសហរដ្ឋអាមេរិកសាភវិវត្តរបស់អាមេរិកដែលបញ្ជូនទៅឲ្យអ៊ុយក្រែនត្រូវគេរកមានគឺប្រព័ន្ធរ៉ូកែត HIMARS ដែលអ៊ុយក្រែនកំពុងប្រើនៅក្នុងដៃប្រមាណជា20គ្រឿងមានប្រព័ន្ធកំភ្លើងធំ M777 ប្រព័ន្ធមីស៊ីល HYPOON បាញ់កំតិចនីវីចំបាំងប្រព័ន្ធមីស៊ីលណាំសាំចុងគ្រឿងនេះដែលត្រូវបានអះអង្ថាចំនួន2គ្រឿងបានទឹកដល់ទឹកដីអ៊ុយក្រែនហើយក្រៅពីនោះអាមេរិកប្រកាសផ្ដាល់រົບក ross Amram នឹងរត់ពាកដៃដែលមានសឹកប្រាក់សរុបចុងគ្រឿងនេះការផ្ដាល់ចំនួនរបស់អាមេរិកទៅឲ្យអ៊ុយក្រែននេះគឺ 400លានដុល្លារសហរដ្ឋអាមេរិកចាយពីអាវុធទាំងនេះអាមេរិកបានផ្ដល់ទៅឲ្យអ៊ុយក្រែននៅប្រព័ន្ធមីស៊ីលធុនស្រាលគឺ Stingers ដើម្បីបាញ់ទម្លាក់យន្តហោះដែលគេអាចស្ពីលលើស្មាបាននិងប្រព័ន្ធមីស៊ីល Javelins ក៏ជាប្រភេទមីស៊ីលដាក់លើស្មាបាញ់បានផងដែរគឺសម្រាប់បាញ់រថក្រោះមិនមែនមានតែ North West Spain សារ៉ាត់អាមេរិកទី ដែលផ្ដល់ចំនួនសាពីវត្ថុធុនធុនទៅឲ្យអ៊ុយក្រែននោះគឺមានអាល្លឺម៉ង់អង់គ្លេសបារាំងកាណាដាហ្វាំងឡង់ស៊ុយអែតប៉ូឡូញស្តេតផ្ដល់អាវុធធុនធ្ងន់ទៅឲ្យអ៊ុយក្រែនដូចនេះដំណាក់កាលចុងក្រោយនេះអាល្លឺម៉ង់សម្រេចបញ្ជូនប្រព័ន្ធមីស៊ីលការពារដែនអាកាសរបស់ខ្លួនទៅឲ្យអ៊ុយក្រែនគឺរហូតដល់ទៅចំនួន4គ្រឿងហើយនោះអ៊ុយក្រែនប្រកាសថាប្រព័ន្ធមីស៊ីលរបស់អាល្លឺម៉ង់នោះបានដាក់ពង្រាយរួចរាល់ហើយនៅទីតាំងសំខាន់សុខាន់នៅលើទឹកដីអ៊ុយក្រែន thank you